រិះពិនិត្យមើលខ្យល់ឡើងនឹងខ្យល់ចុះខ្យល់ឡើងខ្យល់ចុះហ្នឹងការអង្គុយរបស់យើងហ្នឹងណាមិនខ្យល់ទៅណាក៏ទៅទៅយើងអង្គុយស្ងៀមអត់ដឹងធ្វើអីហ៎មែនទេសតិហ្នឹងគឺមានន័យថាការរលឹកដល់ចិត្តរបស់យើងហ្នឹងគឺដឹងចង្វាក់ខ្យល់ឡើងខ្យល់ចុះដឹងខ្យល់ចុះលហើយឡើងលហើយចុះបើកាលណាដែលយើងអង្គុយហើយយើងជាបដោខ្យល់ឲ្យទៅណាក៏ទៅយើងអត់ដឹងជាអង្គុយទៅថ្មឹងស្ងៀមអង្គុយយូរខ្ជិលហើយអាហ្នឹងចឹងហ្មងតើអស់ពីខ្ជិលអង្គុយយូរលង្គុយដេកព្រោះចិត្តហ្នឹងវាអត់មានអីតោងដល់ចិត្តហ្នឹងវាអត់មានអីតោងដល់គិតថាឬគ្រូថាខ្យល់ឡើងទៅណាទៅហ៎មិនបានគិតថាខ្យល់ទៅណាក៏ទៅហ្នឹងចង់និយាយថាវាឡើងទៅដល់ណាក៏ឡើងទៅចុះមកវិញដល់ណាក៏ចុះទៅប៉ុន្តែយើងត្រូវដឹងគ្រប់ពេលចង់និយាយអញ្ចឹងណាមិនខ្យល់ទៅណាក៏មិនដឹងទេមែនទេប៉ុន្តែការដឹងមានក្របខណ្ឌនៃការដឹងក្របខណ្ឌនៃការដឹងហ្នឹងគឺដង្ហើមឡើងដង្ហើមចុះណាដឹងតាឡើងនឹងចុះទៅវាតិចក៏ដោយវាច្រើនក៏ដោយមិនបាច់ខ្វល់ទេហើយខ្យល់ហ្នឹងវាត្រជាក់ក៏ដោយព្រោះកាយរបស់យើងនេះវាជាធម្មតាគេហៅថាមានធាត6ណាបតវ័យធាតអបោធាតតេជោធាតវេយោធាតអាកាសធាតវិញ្ញាណធាតអញ្ចឹងវាជាធម្មតាគឺធាតហ្នឹងវាកើតជាធម្មតាហើយប៉ុន្តែអ្វីដែលយើងត្រូវគិតគឺធាតខ្យល់ឯនេះទេខ្យល់លហើយក្នុងកាយខ្យល់ហ្នឹងក្រៅកាយក៏អត់ដឹងដែរណែបានន័យថាខ្យល់ដែលវាលហើយក្រៅកាយខ្យល់វាតឹងវាណែនឬក៏ខ្យល់វាសោកសៀតបែបណាក៏ដោយក៏អត់ត្រូវដឹងដែរមិនបាច់ដឹងទេគឺដឹងតែខ្យល់ដង្ហើមចេញដង្ហើមចូលក្នុងកាយណែដឹងតែប៉ុណ្្នឹងឯងដង្ហើមចេញចូលក្នុងកាយខ្យល់ដឹងវាឡើងទៅដោយដំណើរវាធម្មតាដង្ហើមចុះមកវិញតាមដំណើរវាធម្មតាចង់និយាយអញ្ចឹងណាមើលក្នុងនឹងនៅពេលណាដែលយើងធ្វើដំណើរឡើងចុះតាមដង្ហើមឡើងចុះរឿយរឿយទៅខ្យល់ហ្នឹងវាឡើងទៅដោយខ្លួនវាហើយយើងមិនបាច់ប្រឹងមិនបាច់បខំមិនបាច់ទប់អីទេវាទៅតាមធម្មតារបស់វាអត់ប្របាកឯងយើងគ្រាន់បញ្ជូនចិត្តបញ្ជូនអារម្មណ៍បើយើងនិយាយតាមធម៌គេហៅថាវិតកៈនិងវិចារៈណាវិតកៈវិចារៈសមាធិដែលមានការតម្កល់ចិត្តសម្បយុត្តប្រកបព្រមដោយវិតកៈផងវិចារៈផងពង្គុយនឹងមានការត្រេះរិះដង្ហើមចេញដង្ហើមចូលវិចារៈបញ្ជូនចិត្តបញ្ជូនអារម្មណ៍តាមដង្ហើមចេញដង្ហើមចូលជាប្រកប្រដីអាហ្នឹងឯងគេហៅថាវិតកៈវិចារៈនោះណែវិតកៈវិចារៈសមាធិអញ្ចឹងនៅពេលដែលយើងតាមហ្នឹងកាលណាដែលយើងធ្វើអញ្ចឹងទៅចិត្តហ្នឹងវារវល់ជាមួយតាមខ្យល់ចិត្តអត់ងាករេអារម្មណ៍ខាងក្រៅយើងផ្ដាច់ចោលទាំងអស់កុំគិតណែកុំគិតសម្លឹងមើលតែខ្យល់ខាងក្នុងកាយតែម្យ៉ាងចលក៏វាសំចរឡើងចុះឯងតាមសភាវៈរបស់វាធម្មតាអត់ប្របាកបខំទប់អីទេអង្គុយនេះតាមធម្មតាហើយមិនបាច់ប្រឹងទេធម្មតាទៅបានហើយ
ហើយដល់ចឹងទៅសភាពនៃខ្យល់ហ្នឹងវាកើតតាមលំដាប់ពីដំណើរឡើងចុះក្នុងរហូតទៅដល់យើងចម្រើនដល់ខ្យល់ហ្នឹងវាតិចរហូតដល់ចម្រើនមែនទែនទៅវាទៅជាល្អិតនេះទៅជាល្អិតទៅទៀតដំណាក់កាលចុងក្រោយខ្យល់ហ្នឹងវាទៅជាល្អិតខ្យល់ល្អិតតិចចុងកាលដំបងវាមិនតាន់ល្អិតតិចទេវាទៅល្អិតញាប់អ្នកដែលដល់ចំណុចខ្លះវាទៅជាល្អិតហ្នឹងរបៀបញាប់ប៉ុន្តែល្អិតហើយក៏មិនធ្ងន់ទេអាហ្នឹងលក្ខណៈដែលកើតរបស់យើងអ្នកចម្រើនហ្នឹងពេលខ្លះក៏ជួបអញ្ចឹងដែរប៉ុន្តែយើងមិនបាច់ខ្វល់ទេយើងតាមតែមើលទៅទៀតទៅវាផុតពីអាល្អិតញាប់ហ្នឹងទៅវាទៅជាស្ងប់ស្មើណែល្អិតហើយស្ងប់ស្មើយល់មកតិចទៅគណៈពេលហ្នឹងវាអាចកើតឡើងសភាពនៃការត្រជាក់ខ្លះព្រឺណាពេលដែលចិត្តហ្នឹងវាតោងខ្យល់ហ្នឹងជាប់ទៅហើយពេលតែដែលដង្ហើមហ្នឹងវាល្អិតតិចទៀតទៅវាធ្វើឲ្យកាយរបស់យើងពេលខ្លះវាស្រាលណាកាយនឹងស្រាលហើយពេលខ្លះមិនត្រឹមស្រាលទេវាធ្វើឲ្យរាងត្រជាក់ខ្លះរាងព្រឺអញ្ចឹងយើងមិនបាច់ខ្វល់ទេត្រជាក់ក៏ដោយព្រឺក៏ដោយមិនបាច់ខ្វល់ទេជួនកាលធ្វើឲ្យខ្យល់ឡើងចុះទៅរបៀបលហើយផងរបៀបភាយត្រជាក់ផងក៏មានដែរអញ្ចឹងក៏យើងមិនបាច់ខ្វល់ទៅទៀតសំខាន់គឺខ្យល់ក្នុងកាយល្អិតនោះសម្លឹងមើលខ្យល់ក្នុងកាយទៅតែប៉ុណ្ណឹងគឺជាការស្រាច់យើងមើលរឿយរឿយទៅទៀតទៅពេលខ្លះវាកើតតទៅទៀតសភាពនៃការផ្លែកនឹងខ្យល់នឹងវាកើតធ្វើឲ្យយើងនឹងហាក់ដូចជាអង្គុយដូចជាហើផោតឡើងផោតចុះឬក៏ដូចជាអណ្ដែតឡើងកើតឡើងបពោលតាមសភាវៈដែលកើតឡើងគេហៅថាគុណវិសេសដែលកើតក្នុងសមាធិដែលយើងកំពុងធ្វើអាណាបាននេះណាពុទ្ធលោកថាមានបាមកជាក់ជាខាងដើមមានបៃតិមានបស្សតិមានសុខៈមានសមាធិអាហ្នឹងគុណវិសេសក្នុងការរលឹកដង្ហើមចេញដង្ហើមចូលរលឹកដង្ហើមចេញចូលរឿយរឿយទៅខ្យល់ហ្នឹងវាល្អិតទៅវាស្ងប់ទៅតិចទៅចិត្តហ្នឹងក៏វាចុះទៅខាងក្នុងតោងជាមួយដង្ហើមល្អិតតិចហ្នឹងទៅសភាពនៃខ្យល់នោះក៏វាសាយភាយទៅណាជួនកាលសាយទៅលើលហើយក្បាលខាងលើទៅខ្លះជួនកាលអត់ទេសាយតាមឆ្អឹងខ្នងនេះខ្លះទៅសាយតាមជើងធ្វើឲ្យត្រជាក់ហើយពេលខ្លះត្រង់ហ្នឹងពេលខ្លះចិត្តយើងអត់នឹងទេច្រើនតែទៅសប្បាយទៅរីករាយជាមួយភាពត្រជាក់ហ្នឹងដល់អញ្ចឹងទៅភ្លេចតាមដង្ហើមបានតែពេលខ្លះធ្វើឲ្យយើងពិបាកមកវិញស្រាប់តែត្រជាក់ទៅស្អាវេទនាមកដោយសារចិត្តរបស់យើងវាអត់មាំដោយសារចិត្តយើងវាអត់មាំណាភ្លេចខ្លួនដល់ពេលហ្នឹងអញ្ចឹងអាត្មាច្រើនបញ្ជាក់ប្រាប់ថាបើជួបបែបម៉េចក៏ដោយមិនអាចខ្វល់ទេដំណើរយើងគឺដង្ហើមចេញចូលជាប្រកក្តីតិចក្តីច្រើនក្តីគឺដង្ហើមតែម្យ៉ាងខ្យ
ចូលហ្នឹងវាកើតយ៉ាងម៉េចក៏ដោយវារលត់ទៅវិញយ៉ាងម៉េចក៏ដោយយើងមិនបាច់ខ្វល់ទេហើយដល់យើងធ្វើអញ្ចឹងទៅចិត្តហ្នឹងវាស្រឡះទៅចូលទៅក្នុងខ្យល់តែមួយទៅយូរយូរទៅចិត្តហ្នឹងវាចុះសុបទៅខ្យល់វាចេតកាតាមលំដាប់របស់វាវាកើតខ្លួនវារលត់ខ្លួនវាទៅរហូតដល់ធ្វើឲ្យចិត្តរបស់យើងហ្នឹងវាចុះស្លង់ទៅស្លង់ក្នុងអារម្មណ៍គឺខ្យល់ខ្យល់ពេលដែលយើងចម្រើនរហូតដល់វាស្មើទៅស្មើទៅល្អិតទៅល្អិតទៅខ្យល់ហ្នឹងវាឡើងមកសភាពស្រាលស្រាលមិនធ្ងន់ដូចមុននេះទន្ទឹមហ្នឹងទៅវាធ្វើឲ្យចិត្តរបស់យើងគេហៅថារីករាយទន់ស្រស់ថ្លាណារីករាយទន់ស្រស់ថ្លាមកអង្គុយដូចរឿងថ្លាចិត្តថ្លាកំណត់កម្មតាន់បានដល់កន្លែងហ្នឹងចិត្តហ្នឹងមិនដូចជាសោយសោកដូចជាវាមិនស្រឡះដូចជាវាមិនស្ងប់ប៉ុន្តែដល់តែពេលអង្គុយទៅដល់ឃើញខ្យល់ល្អិតខ្យល់ម៉ត់ហ្នឹងទៅចិត្តហ្នឹងមិនដូចជាស្រឡះហ្មងកង្វល់ហ្នឹងដូចជាប្រច័ណ្ឌដែលត្រូវពពកខ្មៅផាត់ឆ្ងាយទៅលែងមានបន្ទិលលែងស្អាប់ហើយប្រច័ណ្ឌដែលស្អាប់ដែលងងឹតព្រោះមានពពកបាំងដល់តែខ្ជិលដែលខ្យល់វាបោកបក់ផាត់រលត់ទៅវានៅសល់តែភាពស្រឡះស្អាតពន្លឺក៏ចែងចាំងចិត្តរបស់យើងដូចគ្នាអញ្ចឹងភាពរាយមាយភាពណែតម្ដងចិត្តនឹងវាកើតឡើងមិននឹងណនេះវាជាមន្ទិលដល់តែយើងដាក់ចិត្តនឹងវាចុះទៅកាន់ខ្យល់នឹងជាប់ដង្ហើមចេញនឹងចូលនឹងជាប់លាប់ទៅចិត្តនឹងក៏វាច្រានចោលនៅភាពរាយមាយដល់ច្រានចោលភាពរាយមាយទៅចិត្តនឹងក៏វាថ្លាដល់ចិត្តថ្លារហូតដល់ខ្យល់នឹងវាស្ងប់ទៅវាទៅជាលក្ខណៈធ្វើឲ្យយើងរីករាយក្នុងអារម្មណ៍ថ្លាក្នុងអារម្មណ៍ឡើងណារៀងសតុនសបាយក្នុងអារម្មណ៍អានឹងអាតួប៉ាមកជាក់ហើយប៉ាមកជាក់កើតឡើងដល់តប៉ាមកជាក់ហ្នឹងកើតឡើងធ្វើឲ្យចិត្តយើងរៀងស្រាលរៀងសតុនទៅវាកើតបៃតិមកទៀតហ่ะចម្រើនចម្រើនធ្វើឲ្យយើងហាក់ដូចជាស្រាលកាយចម្រើនចម្រើនទៅធ្វើឲ្យយើងហាក់ដូចជាផើតណាអង្គុយផើតឡើងចម្រើនទៅទៀតទៅធ្វើឲ្យហាក់ដូចជាព្រឺខ្ញាក់ខ្ញាជួងកាលចម្រើនទៅទៀតទៅធ្វើឲ្យដូចជាត្រជាក់ភាយភាយមកព្រឺផងត្រជាក់ផងណាហើយកាយនឹងស្រាលធម្មតាអ្នកកើតបៃតិសេចក្តីឆ្អែតកាយឆ្អែតចិត្តព្រឺរោមព្រឺស្បែកកើតឡើងដោយអំណាចនៃខ្យល់ដែលវាកំពុងតែរងាប់កាយសង្ខារទៅបៃតិកើតឡើងក៏កើតបស្សតិណែបស្សតិស្ងប់កាយស្ងប់ចិត្តចិត្តពេលនោះកាយពេលនោះក៏ស្ងប់ធ្លាប់តែកាយនឹងយឹកយកឈប់យឹកយកតែពេលហ្នឹងបស្សតិកើតឡើងណែព្រោះកាលណាខ្យល់ស្មើវាលែងយឹកយកហើយខ្យល់ដែលយឹកយកព្រោះខ្យល់ហ្នឹងគេហៅថាខ្យល់ត្រូតក្រៀតដល់តែយើងសម្លឹងតាមមើលខ្យល់តាមលំដាប់រហូតដល់ខ្យល់ល្អិតខ្យល់តិចហ្នឹងទៅខ្យល់ម៉ត់ទៅវាលែងមានភាពយឹកយកហើយដល់បាត់ភាពយឺយោកអាការតឹងណែនហ្នឹងក៏វាថយចុះទៅណាតឹងណែនហ្នឹងវាថយចុះដល់តឹងណែនហ្នឹងថយចុះទៅកាយហ្នឹងវាកាន់តែស្រាលមកសភាពនៃចិត្តរបស់យើងហ្នឹងក៏វាសតុនតាមលំដាប់មកហើយវាធ្វើឲ្យយើងហ្នឹងមានសភាពមួយគេហៅថាអង្គុយដូចជាអត់ពិបាកណាមានអារម្មណ៍ថាកាយហ្នឹងដូចជាស្ងប់ល្អ
ណាធ្លាប់តែធ្ងន់ធ្លាប់តែក្តៅធ្លាប់តែតឹងណាដូចជាស្រាលកើតឡើងបស្សតិចិត្តបស្សតិចិត្តដែលធ្លាប់ធុញថប់ធប់ប្របាក់វាទៅជាចិត្តនឹងធម្មតាវិញដូចជារឿងស្លាស់ស្ងប់ឆឹងលែងកង្វល់ដូចអត់គិតអីសោះពេលអង្គុយហ្នឹងអដល់អញ្ចឹងវាទៅកើតសុខៈអង្គុយសុខកាយសុបាយចិត្តសុខកាយសុខចិត្តអង្គុយអត់មានប្របាក់ទៀតទេលែងសូវកង្វល់លែងសូវខ្វល់ចិត្តលែងសូវខ្វល់អារម្មណ៍ចិត្តហ្នឹងវាស្មើធម្មតាដល់ស្មើធម្មតាទៅសភាពនៃអារម្មណ៍របស់យើងពេលហ្នឹងអង្គុយជាសុខណារហូតដល់ពេលដែលយើងសម្លឹងខ្យល់ឡើងល្អិតទៅល្អិតទៅតិចទៅតិចទៅហើយប៉ាមកជាបៃតេបស្សតិវាកើតឡើងសុខៈនឹងវាកើតឡើងយើងទទួលអារម្មណ៍ថាមានសេចក្តីសុខនោះគ្មានអ្វីប្រៀបទេសុខកាយសบายចិត្តណារកសុខដតីណាមកប្រៀបគ្មានទេពេលហ្នឹងដូចម្ដែលធ្លាប់ជួបឯងដល់មកចម្រើនមកជួបដល់ជួបទៅហាក់ដូចជាមានតម្លៃអញ្ចឹងបានដូចនិយាយខ្លះគាត់ថាដល់តែអង្គុយជួបធម៌សុខធម៌ស្ងប់ទាំងទៅគាត់ថាមិនដឹងរកអីមកប្រៀបឲ្យវាស្មើនឹងសេចក្តីសុខក្នុងសមាធិហ្នឹងយកមកប្រៀបបានថាវាគួរនិយាយយ៉ាងម៉េចឲ្យវាអស់ពីអ្វីដែលជួបឲ្យមិនដឹងនិយាយប្រាប់គេថាម៉េចដើម្បីឲ្យវាឃើញដូចគាត់ដែរបើគេមិនអង្គុយព្រោះធម៌នេះជាសន្តតិកោធម៌ធម៌ដែលបុគ្គលគាត់បីដឹងពិតឃើញពិតអង្គុយចម្រើនដោយខ្លួនឯងបានឃើញគ្រាន់តែឮចោលចឹងទៅណាបៃតេបស្សតិសុខៈសមាធិអីនេះដល់អង្គុយបានដឹងហើយដល់យើងមិនអង្គុយមិនដឹងនិយាយប្រាប់គេក៏គេបានទៅលឺទៅព្រោះគេអត់ដឹងដដែលហើយប្រាប់អាហេតុដែលនាំឲ្យសុខនឹងដល់គេនឹងគេមិនធ្វើក៏វាមិនកើតអញ្ចឹងបានថាធម៌ប្រពុតនេះដល់យើងធ្វើការបដិបត្តិដែរបានពាល់ត្រូវស្គាល់ធម្មរស់ធម្មរស់នៃពធនឹងបានដល់ពេលសុខកាយសុខចិត្តនឹងវាកើតឡើងមកវាធ្វើឲ្យអាចិត្តនឹងវានឹងហៅថាសមាធិសមាធិនឹងវាជាតួកុសលចិត្តណាដែលកើតឡើងពេលនឹងចិត្តវាស្អាតហើយចិត្តនឹងវាឈប់ចេញឈប់រាយមាយហើយឈប់អណ្ដែតអណ្ដូងហ่ะដល់អញ្ចឹងទៅសភាពនៃចិត្តនឹងវាលែងកើតកង្វល់អីពេលនឹងវាច្រានដូចពពកខ្មៅបានរសាត់ចេញពីព្រះអាទិត្យអើព្រះច័ន្ទដែលកំពុងតែភ្លឺនឹងធ្លាប់តែស្អាតវាទៅជាភ្លឺហ่ะចិត្តដែលធ្លាប់រវើរវាយច្រើនចិត្តដែលធ្លាប់គិតច្រើនចិត្តដែលធ្លាប់តានតឹងច្រើនដល់ពេលយើងចូលទៅកាន់សមាធិចិត្តនឹងបានហើយកង្វល់ហ្នឹងក៏ត្រូវរសាត់ចេញពីចិត្តរបស់យើងកង្វល់ហ្នឹងធ្វើឲ្យចិត្តរបស់យើងនៅនឹងជាមួយនឹងដង្ហើមល្អិតល្អិតតិចតិចស្មើស្មើហ្នឹងធ្វើឲ្យយើងអង្គុយជាសុខផងធ្វើឲ្យអារម្មណ៍របស់យើងនឹងវានឹងផងនេះកើតឡើងចៃធរហ្នឹងដល់អង្គុយចឹងបានឃើញបានដឹងតែយើងធ្លាប់ទៅលឺស្អីទៅសមាធិណាពីមុនដឹង meditation ហ្នឹងគេធ្វើអីខ្លះខ្លះសមាធិហ្នឹងស្អីខ្លះអ្នកខ្លះថាសមាធិដល់គេទៅរូងភ្នំឯណាណោះដល់ទៅទៅបួសជាតបោះអីស្អីឯណាណោះបានឈ្មោះថាគេអ្នកធ្វើសមាធិបើតាមពិតសមាធិក្នុងជីវិតជាប្រចាំថ្ងៃយើងសោះមនុស្សយើងគ្រប់គ្នាហ្នឹងតែមានសមាធិគឺមនុស្សគ្រប់គ្រងចិត្តខ្លួនឯងបាន
អញ្ចឹងបានតែគេមានគោលការណ៍មានកម្មវិធីច្បាស់លាស់ហ្នឹងដើម្បីអីដើម្បីក្រៀកចិត្តកុំឲ្យចិត្តហ្នឹងវាវង្វេងភាពខាងក្រៅហ្នឹងបែងចែកពេលវេលាហ្នឹងធ្វើនេះធ្វើនោះដើម្បីព្រោះចិត្តនេះបដោយមិនបានទេទីមួយតែបដោយយូរវាវង្វេងវាភ្លេចទៅទៀតអញ្ចឹងឯងបានគេមានកត់ចំណាំនោះផងមានកាលវិភាគត្រឹមត្រូវនោះផងអាហ្នឹងវាអញ្ចឹងណាសម្រាប់យើងបានធ្វើកុំឲ្យវាខុសអញ្ចឹងបាននិយាយថាសមាធិនេះវាក្នុងជីវិតជាប្រចាំថ្ងៃយើងហើយវាគ្រាន់តែសមាធិនឹងវាតាមផ្នែកខ្លះទៅសមាធិគ្រាន់ធ្វើឲ្យចិត្តស្ងប់ចិត្តអារម្មណ៍ធម្មតាហ្នឹងអានឹងគេហៅថាខនិកសមាធិគ្រាន់តែមកស្ងប់មកគណៈបន្តិចដើម្បីធ្វើចិត្តកុំឲ្យតានតឹងកុំឲ្យធុញថប់កុំឲ្យ stress អីហ្នឹងដូចកន្លែងខ្លះគេមានកម្មវិធីសមាធិបន្តិច15នាទី20នាទីឬក៏លះម៉ោងហ្នឹងអានឹងហៅសមាធិជាន់ទៀតគេថាខនិកសមាធិគាត់ណធ្វើសមាធិនឹងឲ្យតែចិត្តស្ងប់មកផ្លែតទេអានឹងហៅសមាធិថ្នាក់មតីណានិយាយងាយយល់សមាធិថ្នាក់មតីប៉ុន្តែដល់សម្រាប់យើងអ្នកធ្វើសមាធិនេះយើងធ្វើទាំងអស់ដំបូងឡើយយើងធ្វើសមាធិទៀបនឹងដែរស្ងប់ខ្លះមិនស្ងប់ខ្លះប៉ុន្តែយើងព្យាយាមរហូតដល់សមាធិទី2គេហៅថាឧបចារសមាធិធ្វើឲ្យស្ងប់កាយស្ងប់ចិត្ត1ម៉ោង2ម៉ោងឬក៏អរិយាបទទាំង4ដេកដាចូលអង្គុយយើងអាចធ្វើបាននេះរសារបានស្ងប់នឹងបានយូរចិត្តនឹងស្ងប់បានយូរអានឹងឧបចារៈសមាធិបានសមាធិវានៅទុនជ្រាយដែរប៉ុន្តែវាខ្ពស់ជាងសមាធិថ្នាក់ខនិកសមាធិបើយើងនិយាយទៅថាសមាធិថ្នាក់ឧបចារៈហ្នឹងលោកប្រៀបដូចជាក្មេងដែលទៅដើរតេះតាសអញ្ចឹងដើរដួលអញ្ចឹងដល់ប្រៀបពីគណៈចិត្តដែលតម្កល់ក្នុងសមាធិរមហៅថាសមថារមហ្នឹងអារម្មណ៍ស្ងប់ហ្នឹងវាពេលខ្លះទៅក៏វាស្ងប់បានយូរទៅពេលខ្លះទៅក៏វាស្ងប់បានតិចទៅពេលខ្លះក៏រៀងក្រែលបន្តិចទៅអាហ្នឹងគេហៅថាឧបចារសមាធិវាអត់ទាន់រឹងមាំវាស្ងប់ខ្លះវាមិនស្ងប់ខ្លះហើយយើងនេះក៏កំពុងតែនៅក្នុងឧបចារសមាធិហ្នឹងហើយកំពុងតែធ្វើក្នុងហ្នឹងហើយក៏កំពុងធ្វើជាលក្ខណៈអនុលោមចម្រើនហើយចម្រើនទៀតសាចុះសាឡើងដើម្បីធ្វើឲ្យវាថ្នឹករហូតដល់វាមាំទាំដឹងខ្លះមិនដឹងខ្លះព្យាយាមរលឹកព្យាយាមកំណត់ដឹងចិត្តដឹងសតិរបស់យើងហ្នឹងកុំឲ្យបើថាអង្គុយហ្នឹងមើលតែចិត្តហ្នឹងវាឃ្លាតហើយទៅទាញមកវិញសម្លឹងមើលខ្យល់ដង្ហើមហ្នឹងតទៅទៀតយូយូទៅចិត្តហ្នឹងវាលែងឃ្លាតទៅណាទៅដឹងដង្ហើមគ្រប់ពេលគ្រប់វេលាបានហើយដល់អញ្ចឹងទៅទៀតទៅចិត្តហ្នឹងវាចេះទៅទៅប្រព្រឹត្តទៅយើងវឹកហាត់រហូតដល់សមាធិទី3អបនាសមាធិហ្នឹងបានន័យសមាធិជាន់ខ្ពស់រឹងមាំបានន័យថាយើងតម្កល់ចិត្តតម្កល់អារម្មណ៍គ្រប់ឥរិយាបថដេកដាលឈរអង្គុយហ្នឹងគឺចិត្តយើងស្ងប់រាល់ខណៈណាចិត្តហ្នឹងស្ងប់រាល់ខណៈបានន័យថាគណៈណាដែលយើងរលឹកតោងយកសមាធិចិត្តគឺចិត្តនឹងស្ងប់មួយរំពេចតែម្ដងមិនថាដើរមិនថាឈរមិនថាអង្គុយមិនថាអរិយាបទដេកចិត្តរបស់យើងនឹងគឺវានឹងវាស្ងប់គ្រប់ពេលចិត្តមិនរាយមាយចិត្តមិនដែតដងហើយនៅជាសក់គ្រប់អរិយាបទទាំង4ដេកដើរចូលអង្គុយហ្នឹងគឺគ្រប់ឥរិយាបថទាំង4
អត់ប្របាក់ឯងសមាធិនេះជាឱសថដ៏ពិសេសមកយើងបានធ្វើរាល់ថ្ងៃញ៉ាំងនៅសុខភាពផ្លូវកាយផ្លូវចិត្តរបស់យើងបានល្អសមាធិនេះជួយបង្កើនធម៌ពលផ្លូវកាយផ្លូវចិត្តធ្វើឲ្យកម្លាំងកាយនឹងមានភាពរហ័សរហួនរឹងមាំមិនតម្រុនមិនស្ទក់ព្រោះអ្នកដែលធ្វើសមាធិសិតអ្នកមានសតិមានការបកខាត់អញ្ចឹងការតម្រុនការស្ពឹកស្ពន់អត់សូវមានទេអញ្ចឹងជួយកម្លាំងកាយនឹងធម៌ពលផ្លូវកាយនឹងគឺរឹងមាំល្អរហ័សរហួនល្អហើយជំងឺដំកាត់ហ្នឹងក៏មិនសូវមានដែរអ្នកធ្វើសមាធិធ្វើសមាធិបានប្រចាំថ្ងៃល្អសុខភាពផ្លូវកាយល្អមែនតើព្រោះអីដែលយើងពេលណាដែលយើងអង្គុយទៅវាមានប៉ាមកជាមានបៃតេមានសុខៈបស្សតិក្នុងហ្នឹងឃើញទេប៉ាមកជាបៃតេសុខៈបស្សតិនេះវាជាទីតាំងជាហេតុញ៉ាំងនៅសេចក្តីសុខកាយសុខចិត្តឲ្យយើងជាពិសេសបច្ចុប្បន្ននេះយើងនិយាយពីរឿងសុខកាយព្រោះជីវិតរបស់មនុស្សយើងបំណងប្រាថ្នាធំជាងគេគឺសុខកាយសុខចិត្តនឹងឯងដែលជាសេចក្តីសុខរបស់មនុស្សទូទៅតែងតែប្រាថ្នាមនុស្សទូទៅប្រាថ្នាសុខកាយសុខចិត្តនឹងឯងមានទ្រព្យប៉ុណាក៏ដោយមិនស្មើនឹងមាននៅសេចក្តីសុខកាយសុខចិត្តទេបើមានទ្រព្យច្រើនប៉ុន្តែមិនសុខកាយសុខចិត្តមានក្រាន់តែមានប៉ុន្តែវាអត់មានផ្ដល់សេចក្តីសុខបានទេអញ្ចឹងសេចក្តីសុខពិតក្នុងជីវិតរបស់យើងនេះគឺសេចក្តីសុខកាយសុខចិត្តណាសុខកាយសុខចិត្តហើយដល់សុខកាយសុខចិត្តពិតប្រាកដនេះគឺសមាធិនេះឯងដែលយើងធ្វើដើម្បីញ៉ាំងនៅសេចក្តីសុខកាយសុខចិត្តនេះឲ្យកើតឡើងដល់យើងចម្រើនដល់ខ្យល់ល្អិតណាខ្យល់ល្អិតខ្យល់តិចខ្យល់ស្មើនឹងទៅណាវាកើតនៅប៉ាមកជាបៃតេបស្សតិសុខៈហ្នឹងឲ្យធ្វើឲ្យយើងអង្គុយស្រួលបើយើងមិនទាន់វឹកហាត់បានមានរឿងពិបាកបន្តិចវាធម្មតាទេព្រោះយើងកំពុងវឹកហាត់យើងមិនបាច់តោមនុស្សមិនបាច់ពិបាកមិនបាច់ធុញថប់ឯងធម្មតាប៉ុន្តែយើងវឹកហាត់ទៅរហូតចម្រើនតាមមើលខ្យល់ដង្ហើមនឹងរហូតដល់ខ្យល់ល្អិតខ្យល់តិចខ្យល់ម៉ត់ខ្យល់ស្មើនឹងទៅខ្យល់នឹងរលត់ទៅរលត់ទៅឲ្យវារលត់ទៅដល់ពេលរលត់ទៅហើយយើងចាំមើលទៅទៀតដង្ហើមនឹងណែអត់អស់ទេចាំមើលហើយក៏ពេលដែលខ្យល់រលត់ទៅយើងក៏មិនខំប្រឹងដកមកវិញគ្រាន់តែចាំសម្លឹងមើលខ្យល់ហ្នឹងវាកើតមកវិញពីទីណាអញ្ចឹងតាមខ្យល់ហ្នឹងទៅទៀតទៅកុំបាច់ខំប្រឹងដកដង្ហើមទៅទៀតអត់ទេឲ្យវារលត់ទៅហើយវានឹងកើតមកទៀតជួនកាលកើតមកខ្លីជួនកាលកើតមកល្អិតតាមទៅទៀតទៅមិនបាច់ខំប្រឹងដកបខំទេអត់ទេនឹងដំណើរដែលយើងបដិបត្តិហ្នឹងណានឹងត្រូវចាំហើយដល់អញ្ចឹងទៅវាដល់អាខ្យល់ល្អិតស្ងប់ហ្នឹងទៅសភាពនៃការកើតឡើងនៅប៉ាមកជាបៃតេសុខៈបស្សតិហ្នឹងវាកើតឡើងអាហ្នឹងវាធ្វើឲ្យសភាពនៃសុខភាពផ្លូវកាយរបស់យើងល្អពេលហ្នឹងកាយក៏ស្លាស់កាយក៏មិនពិបាកកាយក៏មិនរងប៉ះទង្គិចនៅទុក្ខវេទនាសភាពនៃកាយដែលវាមិនប្រកដីដោយជំងឺដំកាត់ឬក៏កាយនឹងមិនស្រួលដោយប្រការណានៅពេលណាដែលខ្យល់ឡើងវាល្អិតវាស្ងប់វារលត់ទៅវាជួយសម្រួលជួងកាលកំពុងតកាត់វេទនានឹងក៏វាជួយសម្រួលដែរជួយសម្រួលកាយយើងនឹងឲ្យវាស្រួលកន្លែងណាមិនប្រកដីជួងកាលទៅវានឹងទៅចាក់ទៅឈឺកន្លែងនឹងខ្លាំងជាងគេនឹងក៏មានដែរប៉ិនយើងមិនបាច់ភ័យព្រួយទេវាអត់ប៉ះពាល់អារម្មណ៍ឲ្យយើងទេវាមិនប៉ះពាល់ដល់ផ្លូវកាយយើងទេយើងមិនបាច់ទៅភ័យទេសម្លឹងតាមមើលតាដង្ហើមឡើងចុះធម្មតានឹងទៅបានហើយយូរយូរទៅទៀតទៅវាបាត់ហើយ
ដល់អញ្ចឹងសុខភាពផ្លូវកាយរបស់យើងនឹងវាអាចស្ងប់ស្រួលធម្មតាបានទៅវាធ្វើឲ្យកាយនឹងវាហាក់ដូចជាមានធម៌ពលហ្មងដូចអ្នកអង្គុយដែលឆ្លងផុតដល់ខ្យល់ទី4ដែលខ្យល់អត់ស្ងប់ទៅមានអារម្មណ៍ថាកាយខ្លួនឯងដូចជាស្រាលអត់ធ្ងន់អត់តម្រុនដូចស្រឡះសលោមល្អដំណើរអីក៏ដូចស្វាហាប់ដែរអត់ដូចពីមុនឃ្លីងឃ្លងអត់ដូចពីមុនរៀងពិបាកដល់តែពេលដែលបានចម្រើនដល់ខ្យល់ស្មារខ្យល់អត់សកាយនឹងហាក់ដូចជាស្រាលហើយដូចជាលះះលហួនដូចជាអត់មានពិបាកអីស្រួលហើយការឈឺស្កាត់នឹងក៏អត់សូវប្រមាណដែរវាជួយអញ្ចឹងសុខភាពផ្លូវកាយជួយយើងឲ្យបានស្រួលដល់សុខភាពផ្លូវចិត្តធ្វើឲ្យចិត្តរបស់យើងជាសុខប៉ះពាល់អារម្មណ៍ដែលមិនជាទីគាប់ចិត្តក្តីជាទីគាប់ចិត្តវាជារឿងធម្មតាចិត្តនឹងវានឹងថ្កល់វាអត់ញាប់ញ័រហើយចេះគិតក្នុងចិត្តក្នុងអារម្មណ៍របស់យើងអារម្មណ៍ណាគួរគិតអារម្មណ៍ណាមិនគួរគិតអារម្មណ៍ណាល្អអញ្ចឹងបើអ្នកធ្វើសមាធិជាអ្នកសម្បូរដល់ចិត្តស្អាតព្រោះអីគេសន្សំតែចិត្តស្អាតព្រោះយើងដូចអង្គុយសមាធិនេះអញ្ចឹងយើងអង្គុយសន្សំចិត្តស្អាតសន្សំចិត្តនឹងចិត្តណាដែលវាមិននឹងចិត្តណាដែលមិនស្ងប់ចិត្តណាដែលវាច្បូកច្បល់យើងព្យាយាមលះបង់វាចោលមិនអញ្ចឹងឃើញទេអញ្ចឹងបើកាលណាដែលយើងវឹកហាត់សមាធិនឹងបានចិត្តនឹងវាគ្រប់គ្រងនៅចិត្តល្អបានច្រើនចិត្តណាដែលមិនល្អយើងព្យាយាមលះបង់វាចោលឃើញទេហើយយើងភាគច្រើនធ្វើចិត្តឡើយនឹងអត់សូវបានទេគិតមិនសូវតន់មិនសូវឃើញទេច្រើនតែបញ្ចូលអារម្មណ៍គិតរឿងដែលมันល្អទទួលអារម្មណ៍มันល្អច្រើនជីវិតប្រចាំថ្ងៃណែសន្សំការគិតហ្នឹងมันល្អហ្នឹងច្រើនជាងល្អដល់អញ្ចឹងទៅអាបញ្ហាប៉ះពាល់សុខភាពផ្លូវចិត្តហ្នឹងវាខ្លាំងវាធ្វើឲ្យពិបាកចិត្តធ្វើឲ្យធុញថប់ធ្វើឲ្យតានតឹងធ្វើឲ្យអារម្មណ៍ហ្នឹងវាកាតុកស្មុគស្មាញមែនទេពាក្យច្រើនណែដោយសារអីដោយសារអាចិត្តហ្នឹងវាទទួលយកនៅអារម្មណ៍ដែលมันល្អបញ្ចូលទៅយូរយូរទៅចិត្តហ្នឹងវាទៅជាចិត្តប្រើការលេងកើតប្រើលេងកើតចិត្តទៅចិត្តហ្នឹងនឹងណចិត្តហ្នឹងស្ងប់ទៅយើងអាចគ្រប់គ្រងអារម្មណ៍របស់យើងបានណាអារម្មណ៍ណាដែលយើងគួរគិតគួរសន្សំមិនយើងសន្សំអារម្មណ៍ណាដែលវាមិនគួរគិតមិនគួរបញ្ចូលមកផ្លូវចិត្តអត់ទទួលទេអញ្ចឹងអារម្មណ៍យើងសុខច្រើនស្រស់ថ្លាច្រើនក្នុងជីវិតប្រចាំថ្ងៃរបស់យើងអត់សូវពិបាកចិត្តទេបើអ្នកធ្វើសមាធិអត់សូវពិបាកចិត្តទេអញ្ចឹងបាននៅក្នុងការចម្រើនសមាធិនេះមានសារៈសំខាន់ណាស់សម្រាប់ជីវិតរបស់យើងសំខាន់មែនទែនទាំងផ្លូវកាយទាំងផ្លូវចិត្តផ្លូវអារម្មណ៍របស់យើងនេះតែយើងត្រូវព្យាយាមធ្វើរឿយរឿយរាល់ថ្ងៃល្អច្រើនក៏សម្រាប់ជីវិតរបស់យើងប៉ុន្តែមុនទៅដល់នឹងយើងប្រឹងដែរដល់យើងព្យាយាមបកហាត់តាំងចិត្តតាំងអារម្មណ៍របស់យើងតាំងអារម្មណ៍របស់យើងការព្យាយាមរបស់យើងគឺជារឿងមួយសំខាន់ណាស់ត្មមទៅដល់ភាពជោគជ័យហើយបញ្ហាផ្លូវចិត្តផ្លូវអារម្មណ៍ដល់យើងបកហាត់ណាស់បកហាត់ច្រើនណាស់បានទៅរួចបើយើងមិនព្យាយាមបកហាត់ទេអត់បានទេដល់តែបកហាត់ឲ្យច្រើនបន្តិចអញ្ចឹងឃើញថាប្រហែលថ្ងៃមកនេះយើងបានស្គាល់ដំណើរខ្យល់បានច្រើនហើយចិត្តយើងក៏ឃើញថាបានស្ងប់ច្រើនជាងមុនដែរ
ពីពេលដែលយើងមិនទាន់ចម្រើនមកដល់យើងចម្រើននេះឃើញថាយើងមានការរីកចម្រើនជាងមុនច្រើននេះរីកចម្រើនជាងមុនច្រើនហើយអញ្ចឹងហើយការប្រឹងប្រែងរបស់យើងនេះវាអត់មានអីត្រូវថមថយធ្លាក់ចុះទេគឺមានតែត្រូវបង្កើនការបដិបត្តិនឹងរាល់ថ្ងៃបន្ថែមទៅទៀតនឹងអញ្ចឹងណាតែស្មានមើលឃើញថាពួកយើងអ្នកថ្មីថ្មីក្តីអ្នកចាស់ចាស់ក្តីយើងអាចធ្វើបានក្នុងដំណើរដែលយើងកំពុងតែបដិបត្តិនេះយើងអ្នកខ្លះថ្មីផងណាយើងអាចអង្គុយបាន1ម៉ោងជាងយើងអាចតស៊ូនឹងការបកហាត់ចិត្តរបស់យើងបានគឺវាជារឿងមួយដែលឃើញចំណុចវិជ្ជមានថាយើងអាចធ្វើបានហើយឃើញថាវាមិនជាពិបាកអីសម្រាប់យើងទេអ្វីដែលយើងមិនធ្លាប់វាពិបាកបន្តិចហើយប៉ុន្តែដល់យើងព្យាយាមបកហាត់វាទៅជាធម្មតាទម្លាប់ធម្មតាអត់ពិបាកអីអញ្ចឹងដល់យើងរៀនយូរយូរទៅវាអត់ពិបាកអីហើយធម៌នឹងស្រួលគេទេអត់មានតែខ្លាចខុសខ្លាចឈួតខ្លាចបែកឆ្វេងទេធម៌នេះស្រួលធម៌ក្នុងកាយជាជីវិតប្រចាំថ្ងៃរបស់យើងរាល់ថ្ងៃបាទដល់យើងមិនបានដឹងមិនបានយល់ទៅច្រើនតែខ្លះគេបន្លាចទៅទៀតទៅកុំធ្វើប្រយ័ត្នឈួតប្រយ័ត្នបែកឆ្វេងប្រយ័ត្នឡប់ប្រយ័ត្នខ្មោចឡងប្រយ័ត្នអ្នកតាកាច់អ្នកតាជន់ឯណាករណីទៅទៀតទៅប៉ិនវាមិនអញ្ចឹងទេធម៌ប្រពុតនេះអត់ទេធម៌ប្រពុតនេះជាធម៌នាំសុខនាំចម្រើនព្រះអង្គលោកបានធ្វើមុនយើងទៅហើយព្រះអង្គបានបប្រតិបត្តិមុនយើងព្រះអង្គបានទៅនិព្វានរួចចាក់ទុកហើយសាវកសម័យព្រះក្តីគេបប្រតិបត្តិតាមដំណើរផ្លូវធម៌នឹងទៅផុតទុកអស់ទៅហើយនឹងគេមានតែឈួតផងអជាពិសេសអ្នកឈួតសម័យព្រះនាងបដាចារណោះនាងបដាចារមិនឈួតឈួតព្រោះបាត់កូនបាត់ប្តីស្លាប់ឪពុកម្តាយវិនាសទ្រព្យឈួតដល់តែជាបានធរនឹងហើយបានបប្រតិបត្តិធរនឹងហើយបានព្រះលោកជួយប្រោះបានធរជាទីពឹងរួចចាក់ឈួតទៅអញ្ចឹងរឿងធ្វើធរនេះវាមិនមែនធ្វើឲ្យឈួតទេគឺធ្វើឲ្យជាព្យាបាលរោគផ្លូវកាយផ្លូវចិត្តផ្លូវអារម្មណ៍យើងវាមិនមែនធ្វើឲ្យយើងឈួតទេអញ្ចឹងអ្នកដែលមិនធ្លាប់បប្រតិបត្តិមិនធ្លាប់ដឹងផ្លូវហ្នឹងចេះតែខ្លាចហើយប៉ិនបើយើងយល់ទៅអត់ពិបាកទេធរនេះព្រោះប្រពុតព្រះអង្គលោកសម្ដែងមកថាធរនេះជាធរនាំសុខដល់អ្នកដែលបានបប្រតិបត្តិហើយមិនមែនធរនាំទុកទេធរកំចាត់ទុកមិនមែនធរនាំមកនៅទុកទោសឲ្យយើងទេអញ្ចឹងការធ្វើនេះទៀតសោតយើងកុំខ្លាចខុសប្រហែលថ្ងៃមករៀនជាមួយគ្រូនេះគ្រាន់តែរៀនបច្ចេកទេសវិធីសាស្ត្របទពិសោធន៍ប៉ុន្តែទៅផ្ទះវិញសួរថាយើងធ្វើនៅផ្ទះបានទេថាបានធម្មតានៅផ្ទះធ្វើបន្តទៀតរវល់ពីការងារក៏រវល់ទៅតំណែទៅធ្វើទៅចម្រើនទៅបប្រតិបត្តិទៅនៅផ្ទះខ្លួនយើងតទៅទៀតទៅអត់ទាស់ខកអីទេព្រោះតែធ្វើរាល់ថ្ងៃដែលយើងហូបបាយអញ្ចឹងណាអាត្មាច្រើនប្រៀបថាយើងហូបបាយយើងហូបបាយរាល់ថ្ងៃទៅព្រោះកើតបើហូបតែមួយថ្ងៃមិនមែនរស់មួយជីវិតទេអត់ទេអញ្ចឹងត្រូវហូបរាល់ថ្ងៃអញ្ចឹងធ្វើសេចក្តីល្អក្តីអប់រំចិត្តក្តីមិនមែនអប់រំមួយម៉ោងពីរម៉ោងមួយថ្ងៃពីរថ្ងៃទេអប់រំរាល់ថ្ងៃព្រោះវាជាសេចក្តីសុខក្នុងជីវិតជាប្រចាំថ្ងៃរបស់យើងអានឹងអញ្ចឹងណាតែធ្វើរាល់ថ្ងៃនោះឯង
ញ្ចឹងការធ្វើរាល់ថ្ងៃនេះវាជាការបញ្ចូលនៅសេចក្តីសុខរាល់ថ្ងៃសម្រាប់ជីវិតរបស់យើងការដែលយើងបានបំពេញបានធ្វើរាល់ថ្ងៃទៅវាជំរះនៅមិនទិលដូចយើងងូតទឹកអញ្ចឹងធម្មតាយើងរស់នៅប្រចាំថ្ងៃមួយថ្ងៃងូតទឹកខ្លះ2ដងខ្លះ3ដងអីខ្លះហូបបាយបែបហ្នឹងព្រោះហេតុអីបានអញ្ចឹងថាកាយហ្នឹងវាប្រឡាក់ដោយធូលីដីញើសក្អែលបើយើងមិនងូតទឹកដោះក្អែលទេវាអត់ស្អាតវាអត់ល្អវាធំក្លិនផងវាសៅមងផងអញ្ចឹងហើយបានត្រូវតែងូតទឹកជ្រះដាក់សាប៊ូណាខ្លះដុសមកើតរាល់សាប៊ូណាដែលល្អថែមទៀតដើម្បីជំរះឲ្យវាស្អាតគេទេហើយដល់ងូតទឹកទៅមានការស្រឡះសលោមកាយស្រឡះមុខស្រឡះមាត់ដល់អត់ងូតទឹកដូចមានមន្ទិលមានភាពសៅមងច្រើនអញ្ចឹងណាអញ្ចឹងចិត្តរបស់យើងដូចគ្នាអញ្ចឹងវាមិនខុសពីកាយទេគ្រាន់តែមួយរូបធម៌វាអត់មានការដឹងទេចិត្តនេះជាធម្មជាតិដឹងវាត្រូវខ្លាំងជាងរូបទៅទៀតអញ្ចឹងត្រូវម៉េចត្រូវអប់រំរាល់ថ្ងៃដូចគ្នាអញ្ចឹងបានធ្វើឲ្យចិត្តនឹងសុខច្រើនធ្វើឲ្យចិត្តនឹងស្ងប់ច្រើនមិនសូវកើតទុក្ខមិនសូវខ្វល់ខ្វាយបញ្ហាណាកើតឡើងក៏ដោយក៏ចិត្តរបស់យើងអាចដោះស្រាយបានបញ្ហាពិបាកបែបណាក៏ដោយក៏យើងគ្រប់គ្រងចិត្តគ្រប់គ្រងអារម្មណ៍របស់យើងបានអានឹងអញ្ចឹងណាវាអត់ពិបាកទេហើយបើកាលណាយើងអត់បានពិចារណាឲ្យដិតដល់វាអាចធ្វើឲ្យចិត្តរបស់យើងនោះវាខុសតែធ្វើឲ្យចិត្តរបស់យើងនោះវាខុសទៅគិតអីខុសចឹងទៅនាំឲ្យអារម្មណ៍របស់យើងនោះវាសៅមងទៅឃើញអ្នកខ្លះទេគាត់តែរឿងទាស់សម្ដីគ្នាបន្តិចទាស់ចិត្តទាស់សម្ដីវាមិនជុំទេអាងុំទាស់ចិត្តនឹងឯងចិត្តនឹងវាប្រកាន់វាកើតទៅជាបញ្ហាឃើញទៅជាការកាប់សម្លាប់គ្នាទៅជាការជេរប្រមាថគ្នាព្រោះអីព្រោះតែទាស់ចិត្តទាស់អារម្មណ៍នឹងឯងនេះអត់មានសេចក្តីអត់ធ្មត់ព្រោះអត់បានអប់រំចិត្តទេអញ្ចឹងបានប្រពុតលោកថាក្នុងជីវិតនេះត្រូវមានតម្រៈគឺការទូលមានខ្លួនទូលមានចិត្តទូលមានចិត្តរបស់ខ្លួនឲ្យល្អហើយយើងមានបានគិតអីខ្លះអត់ស្ូវបានគិតអត់ស្ូវបានពិចារណាដល់អញ្ចឹងបានចេតការຕົកចេតប៉ះប៉ល់អារម្មណ៍ឯងបន្តិចមកចេអនំຕົកមកដាក់ខ្លួនណាអង្គុយកើតຕົកអង្គុយពិបាកចិត្តអង្គុយមួម៉ៅក្តៅក្រហាយកើតឡើងច្រើនអានឹងមកពីអីតែមកពីទាស់ចិត្តទាស់អារម្មណ៍ហ្នឹងបានវាកើតទៅជាបញ្ហាដល់កើតបញ្ហាឃើញទេជួងកាលចិត្តនឹងក្រោតមួយឆាវកាប់សម្លាប់គេកាប់សម្លាប់ឯងជេរបចោគេជេរបចោឯងនេះស្ដីបទោសមាក់ងាយវាសិតទៅទាស់ចិត្តទាស់អារម្មណ៍នឹងឯងបើយើងមិនទាស់ចិត្តទាស់អារម្មណ៍វាអត់មានអីទេអាចិត្តអារម្មណ៍នឹងដល់យើងជាអប់រំដែរណាមិនមែនជាតែចង់បានដូចចិត្តដូចបំណងជាតែបានទេអត់ទេដល់យើងប្រឹងអប់រំដូចយើងធ្វើសមាធិនឹងដែរបានគ្រប់គ្រងចិត្តនឹងបានអញ្ចឹងខ្យល់ហ្នឹងយើងប្រឡែងវាទៅតាមដំណើរទៅណាវាកើតមិនក៏កើតទៅមិនបាច់ប្រឹងមិនបាច់បខំមិនបាច់ទប់អីទេមិនដោយតាមធម្មតាទៅកុំប្រឹងកុំបខំសម្លឹងមើលខ្យល់ខាងក្នុងកាយខ្យល់ល្ហើយឡើងល្ហើយចុះក្នុងកាយរបស់យើងធម្មតា
សតិរបស់យើងឲ្យមាំឲ្យជាប់កុំបដោយធ្វើចិត្តនឹងឲ្យជាប់ជាមួយនឹងដង្ហើមតិចក្តីច្រើនក្តីយើងមិនបាច់ខ្វល់ទេសំខាន់គឺធ្វើម៉េចដង្ហើមឡើងចុះក្នុងកាយនឹងយើងតោងឲ្យជាប់តោងឲ្យជាប់ពេលដែលខ្យល់នឹងវាញាប់យើងកុំបាច់ញាប់តាមខ្យល់ប្រឡែងបដោយវាទៅហើយបើខ្យល់នឹងវាធ្ងន់វាតឹងណែនបធូរខ្យល់នឹងដោយលក្ខណៈបដោយវាទៅហើយយើងសម្រួលដង្ហើមយើងស្មើឡើងស្មើចុះទៅនេះកុំបតឹងជាមួយនឹងខ្យល់តឹងណែនហើយចិត្តនឹងត្រូវមើលជាមួយនឹងខ្យល់នឹងឲ្យជាប់ហ៎ចិត្តនឹងត្រូវតោងជាមួយខ្យល់នឹងឲ្យជាប់តែខ្យល់នឹងវាកើតទៅខ្លួនវារលត់ទៅខ្លួនវាទេវាអត់មានប្របាក់អីទេយើងកុំតតុបកុំតប្រឹងមិនដោយតាមធម្មតាទៅចឹងយើងសម្លឹងមើលដង្ហើមនឹងឲ្យជាប់ខ្យល់នឹងវាកើតទៅតាមដំណើរវាធម្មតាចឹងថ្ងៃនេះអាត្មាបន្ថែមប៉ុណ្ណឹងតិចហើយយើងព្យាយាមបដិបត្តិឲ្យស្ងប់ស្ងាត់រៀងខ្លួនចាំដល់ម៉ោងចាំអាត្មាឲ្យដាក់ចុះចាំដាក់ចុះថ្ងៃនេះយើងវគ្គទី3នេះយើងផ្សល់ពេលពេញមករសៀលនេះចឹងយើងព្យាយាមបង្ហើយថ្ងៃនេះយើងថ្ងៃ13រោចខែកដឹកហើយត្រូវថ្ងៃទី24ខែវិច្ឆិកាចឹងវគ្គសម្រាប់យើងសៅរ៍អាទិត្យទីក្រុងភ្នំពេញនេះគឺយើងវគ្គទី3នេះគឺយើងនឹងបញ្ចប់នៅក្នុងរសៀលនេះហើយយើងថ្ងៃទី10ដល់ថ្ងៃទី15ខែធ្នូអានឹងយើងជុំគ្នាសិក្សាបដិបត្តិវគ្គ5ថ្ងៃនៅមណ្ឌលបស្សនាទុរៈព្រំដែនក្អមសំណោះអានឹងយើងបន្ថែមទៀតប៉ុន្តែឥឡូវជាក់ស្ដែងនេះយើងព្យាយាមមកហើយរៀនអំណត់ក្នុងចិត្តរបស់យើងព្រះលោកថាធម៌2យ៉ាងដែលធ្វើឲ្យខ្លួនល្អទី1ខន្តីទី2សោរច្ចៈណាសេចក្តីអត់ធន់បើថាអង្គុយនឹងចិត្តនឹងវាចង់ដាក់កុំដាក់ណាបើថាវាទុក្ខវេទនាគ្រប់សង្កត់ព្យាយាមដោះចិត្តកុំគិតកុំខ្វល់រៀនអត់ធ្មត់កុំឲ្យចេះតែចាញ់វាណាតែរៀនអត់ធ្មត់ដាក់កុំឲ្យដាក់តាមចិត្តទាញអារម្មណ៍យើងថាអញមិនដាក់តស៊ូប្រឹងឲ្យអស់សមត្ថភាពបើប្រឹងឲ្យមិនបានភ្នែនហ្នឹងភ្នែនក្រោយទៀតញ៉ាតស៊ូគង់បានសម្រេចកុំឲ្យអស់សង្ឃឹមកុំឲ្យចុះចាញ់នេះធ្វើឲ្យធ្វើទៀតរហូតដល់បានជោគជ័យ
សោរច្ចៈសេចក្តីស្ងប់ស្ងាត់អញ្ចឹងស្ងាត់កាយស្ងាត់ចិត្តកុំឲ្យចិត្តនឹងវារុះរើទៅគិតនេះទៅគិតនោះអញ្ចឹងកុំឲ្យចិត្តនឹងរុះរើឲ្យសោះបើវាចង់ទៅគិតនេះទៅគិតនោះកុំឲ្យវាគិតឲ្យសោះដោះចិត្តកុំខ្វល់ថាអញអត់អីត្រូវខ្វល់ទេព្រោះពេលនេះពេលសមាធិពេលត្រូវគិតពេលត្រូវចម្រើនធម៌អញ្ចឹងត្រូវដឹងថាអញពេលនេះត្រូវដឹងតាមដង្ហើមចេញចូលដាក់ចិត្តដាក់អារម្មណ៍អញ្ចឹងណាតស៊ូវារឿយរឿយទៅតែខ្យល់ហ្នឹងវាឡើងចុះឡើងចុះក្នុងកាយរបស់យើងធម្មតាហ្នឹងឯងវាមិនទៅនាំផលវិបាកអីទេយើងតស៊ូទៅក៏វានាំនៅភាពជោគជ័យផ្លូវកាយផ្លូវចិត្តរបស់យើងអាហ្នឹងហៅថាវាលបងវាវឹកហាត់ចិត្តយើងណាវេទនាហ្នឹងភាពចុកចាប់ហ្នឹងវាលបងចិត្តយើងធ្វើចិត្តយើងតាតាចិត្តយើងហ្នឹងវាធ្ងន់ប៉ុណាស្រាលប៉ុណាអញ្ចឹងយើងព្យាយាមមើលវាមិនជាបញ្ហាទេដំបូងយើងបានខ្លះមិនបានខ្លះវាជាធម្មតាប៉ុន្តែយើងព្យាយាមតាំងចិត្តរឿយរឿយទៅយើងធ្វើបានហើយដូចអ្នកខ្លះអញ្ចឹងគាត់អង្គុយ1ម៉ោង2ម៉ោងឲ្យធម្មតាប៉ុន្តែមុននឹងគាត់អង្គុយធម្មតាហ្នឹងគាត់ប្រឹងតស៊ូអញ្ចឹងដែរហើយសម្រាប់យើងថ្មីថ្មីក៏អញ្ចឹងដែរមិនមែនថាដាក់ភ្លៀមចង់ឲ្យដូចគេភ្លៀមមិនមែនទេហើយដល់មិនបានដូចគេយើងអន់ចិត្តយើងខ្ជិលយើងមិនព្យាយាមទៀតមិនមែនអញ្ចឹងទេអញ្ចឹងបើសិនជាឃើញថាអូគេមាំទាំល្អយើងមិនទាន់មាំទាំយើងប្រឹងប្រែងទៅទៀតទៅតាមនិស័យពុទ្ធនេះវាតាមនិស័យអ្នកកើតមុនកើតក្រោយតាមនិស័យផ្សេងគ្នាទេជួងកាលទៅយើងអង្គុយជុំគ្នាជួងកាលគេកើតធំមុនយើងព្រោះនិស័យគេមុនអញ្ចឹងទៅហើយមិនមែនថាយើងអត់មាននិស័យសម្រាប់ធំដូចគេមិនមែនអញ្ចឹងទេនឹងជួនអញ្ចឹងណាមិនមែនថាយើងអត់និស័យឃើញគេកើតអញកើតដូចគេអង្គុយធ្វើមុខជូអស់សង្ឃឹមអីក៏អត់ទេតែស្មាននិយាយពីម្សិលមិញអញ្ចឹងនិស័យវាផ្សេងគ្នាខ្លះនិស័យស្ដើងខ្លះនិស័យក្រាស់និយាយតាមធម៌គេហៅថាជាខបាភញ្ញាតន្ធាភញ្ញាព្រះអង្គក៏លោកសម្ដែងទុកព្រួយហើយថាអ្នកខ្លះនិស័យសម្រាប់ធម៌លឿនអ្នកខ្លះនិស័យសម្រាប់ធម៌យូរប៉ុន្តែនិស័យមានដូចគ្នាចង់និយាយចេះវាគាត់តែមុនក្រោយទៀមទាពេលវេលានៃការព្យាយាមរៀងរៀងខ្លួនតែប៉ុណ្ណឹងអញ្ចឹងមិនមែនដល់ឃើញគេកើតឃើញគេទៅមុនលឿនហើយយើងឃើញដូចជាមិនទាន់បានទេសោះអញដូចគ្មាននិស័យដែលអស់សង្ឃឹមកុំឲ្យសោះត្រូវបង្កើនការព្យាយាមហើយត្រូវត្រេកអរជាមួយគេដែលកើតមុនយើងថានិស័យគេវាលះជាងយើងអញ្ចឹងយើងព្យាយាមបន្តនិស័យបន្តនៅគុណធម៌យើងបន្ថែមទៀតអានេះដែលយើងត្រូវគិតព្រោះជួនកាលអ្នកខ្លះអត់បានគិតណាគិតទេគេទៅធរអស់គេបានធរអស់អញដូចទៅស្អីបានជាស្អីដូចជានៅតែប៉ុណ្្នឹងសោះអង្គុយកើតទុកអង្គុយតោមនុស្សអង្គុយអស់សង្ឃឹមអត់ទេកុំឲ្យមានចិត្តអញ្ចឹងនេះយើងអញ្ចឹងមកថ្នាក់នេះគ្នាជាង20អ្នកហ្នឹងអ្នកកើតធរក៏មិនមែនដូចគ្នាដែរណាសភាពនៃការតាមចម្រើនខ្យល់ហ្នឹងតែមួយមែនប៉ុន្តែខ្យល់កើតវាអត់ដូចគ្នាទេគេនេះនិស័យហើយយើងក៏មិនអាចរកដូចគ្នាបានដែរអត្រង់នឹងហើយយើងកុំទៅຕົកតោមនោះព្រោះតែការកើតមិនដូចគ្នាណានឹងជំរាបជូនអញ្ចឹងអញ្ចឹងប្រឹងប្រែងរៀងរៀងខ្លួនទៅរឿងគេកុំគិតគិតតែរឿងយើងតែប៉ុណ្ណឹងទៅគឺបានហើយរឿងគេកើតមុនកើតក្រោយហ្នឹងវាជានិស័យឯង
ហើយបញ្ញារបស់យើងឃើញនេះការយល់ដឹងក៏វាមិនដូចគ្នាដែរត្រង់ហ្នឹងហើយហៅថារៀនទទួលការពិតដែលយើងត្រូវតែធ្វើអញ្ចឹងបើគេកើតមុនជានិស្ស័យរបស់គេអញ្ចឹងទៅយើងកើតក្រោយវាជានិស្ស័យរបស់យើងអញ្ចឹងយើងមិនបាច់ខ្វល់ទេសំខាន់គឺធ្វើម៉េចអប់រំទូលមានខ្លួនយើងរឿយរឿយរាល់ថ្ងៃអាហ្នឹងគង់តែបានសម្រេចដូចតែគ្នាហ្នឹងវាមិនខុសពីយើងមករៀននេះទេណាមករៀនអ្នកមកដល់មុនមកដល់ក្រោយយើងមកស្មើគ្នាមកមិនស្មើគ្នាទេអ្នកខ្លះគេចូលសាលាហើយឯងទៅមកក្រោយគេអីក៏មានដែរអាហ្នឹងអញ្ចឹងណាអាហ្នឹងយើងចង់និយាយថាដំណើរវាមកតែផ្លូវតែមួយទេប៉ុន្តែហេតុអីបានថាមានអ្នកមកដល់មុនមានអ្នកមកដល់ក្រោយទី1កតាផ្លូវឆ្ងាយចិត្តជាងគ្នាកតាស្ទះដំណើរតាមផ្លូវអីចឹងទៅអាហ្នឹងដែលជាមូលហេតុដែលធ្វើឲ្យដល់មុនដល់ក្រោយផ្សេងគ្នាមិនចឹងអញ្ចឹងអង្គុយសមាធិដូចគ្នាអញ្ចឹងវាមិនសូវខុសគ្នាទេការកើតធរហ្នឹងដូចគ្នាអញ្ចឹងឯងខ្លះកើតមុនកាស់ខ្លះកើតក្រោយវាតាមដំណើរនិស្ស័យរៀងរៀងខ្លួនធម្មតានឹងចង់ជំរាបជូនអញ្ចឹងហើយដល់យើងមកមុនក្រោយគ្នាប៉ុន្តែយើងមកពេលវេលាជុំគ្នាកន្លែងតែមួយអញ្ចឹងទិសដៅនៃការអប់រំចិត្តរបស់យើងនេះក៏ដូចគ្នានៃការស្ងប់កាយស្ងប់ចិត្តធម៌ហ្នឹងក៏កើតផ្សេងគ្នាដំណើរផ្សេងគ្នាប៉ុន្តែទិសដៅនៃការទៅដល់គឺសេចក្តីសុខកាយសុខចិត្តទាំងអស់គ្នាភាពស្ងប់កាយស្ងប់ចិត្តទាំងអស់គ្នាអញ្ចឹងយើងមិនបាច់តោមនុស្សទេអញប្រហែលមិនបានធម៌មិនដឹងនេះកើតតែគេអញដូចយើងមិនទាន់កើតអីសោះកុំគិតចឹងអីនេះកុំគិតធ្វើម៉េចដាក់តែចិត្តប្រឹងព្យាយាមរៀងរៀងខ្លួនតែប៉ុណ្្នឹងទៅបានហើយឲ្យតែតាំងចិត្តតាំងអារម្មណ៍ព្យាយាមហើយព្យាយាមទៀតគង់នឹងសម្រេចដូចគ្នាអត់ពិបាកអីទេចឹងប្រឹងប្រែងចម្រើនThank you.
ធីតាដកខ្លួនឲ្យត្រង់តិចហ្នឹងហើយសូមឲ្យផ្អៀងមកជាហៀងអញ្ចឹងហើយបធូខ្យល់កុំទាំងហក់តាមខ្យល់ដឹតដកដឹតដកបធូប្រឡែងវាទៅមរួលខ្យល់ឲ្យស្មើឡើងចុះធម្មតាទៅបានហើយពេលខ្លះដូចអាត្មានិយាយពេលខ្លះយើងភ្លេចខ្លួនណាពេលណាខ្យល់រៀងតឹងណែនទៅយើងទៅទៅប្រតឹងណែនតាមទៅជួនកាលខ្យល់នឹងរៀងទាំងហក់ស្អាទៅទាំងហក់តាមខ្យល់អង្គុយទៅទាំងហក់នឹងមកអត់ទេប្រឡែងវាទៅបដោយវាទៅកុំទាំងហក់តាមបធូរវាទៅកោចត្រង់បន្តិចណាបតិតាចេះផ្អៀងស្ដាំដកខ្លួនឲ្យត្រង់ងើបកនឲ្យត្រង់ឡើងកុំងើយពេកយើងឱនបន្តិចហ្នឹងហើយខ្យល់នឹងដកឲ្យថាថាឡើងវិញបតិតាដើម្បីសម្រួលខ្យល់នឹងឲ្យស្មើវិញមើលទៅរៀងផ្អៀងរៀងមិនត្រង់ចេះតែផ្លិចខ្លួនណាThank you.
ោយទៅចោលមកទៅយើងគឺកុំតិចតិចមួយកាលណាយើងតាមតិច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 យំយំទៅងាប់មកងាប់ហើយត្រូវយកប្របាទៅធូរទៅទៅតាំងជាមួយធ្វើឲ្យយើងខប់ខប់ក្នុងការ